ខ្ញុំស្អាតជាងតើគាត់បើខ្ញុំស្អាតជាងគាត់មិនពាក់ថា okay គាត់ play join follow និង like ខ្ញុំទោះបីជាមានគេប្រាប់រឿងអាដិនអ៊ូអត់ថាបងជាមនុស្សមិនអោបាច់ជាបនខំសាងស្លេស្មងសោមិនស្ដាយក្រោយឡើយដែលរៀបការនិយាយថាជួយ comment ជួយ share ជួយនេះម្នាក់មួយមកជួយឲ្យវ៉ែដងម្នាក់មួយមកនេះចែកចែកខ្ញុំនៅ single នេះ single យូរហើយនេះអត់មានពីណាគេឲ្យវ៉ែដងមួយអញ្ចឹង comment ក៏អត់មានអ្នក comment មួយអញ្ចឹងនេះចែកចែកខ្ញុំនៅEnséñame ese pasito que no sé, un besito bien suavecito, bebé. Taki taki, taki taki rumba. Put makeup out of the pot clay. Them now sexy, cheer you away. Play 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 get jot, jing get jot, day. Sock for the home.មានមួយចប់តែចរិតមិនបានឆ្កែមានមួយចប់តែជាលុយរបស់ម៉ែមានមួយចប់តែគ្មានអ្នកណាស្នេហ៍មានមួយចប់តែអានឹងវាតបែយ hop in the motherfucking new